មិនហ្នឹងហ៎ មានមិនក្រែងមួយឯងចង់ទៅលេងគ្នាអី បងអស់ការអត់ធ្មត់មកឯងហីបើកុំប៉ះបង គេទៀតហ៎ បង វាមិនទៀតហ៎ ខំលេងបានហើយ ចរឹកអន់ម៉េះ មកថាខ្ញុំច្រឹកអន់យើងច្រឹកអន់ហ្នឹងហ៎ មិនទៀតអី ហ៎ មិនទៀតអីប្តី ខ្ញុំ ពូណៃ អស់ការអត់ធ្មត់អីមកជួនខ្ញុំទៅចាំមេភូមិ ចាំមេភូមិស្អី យីមកឯងគ្រាន់តែប៉ុណ្្នឹងសោះបងឯងលើផ្លាញ់ម៉េះ ហើយថាឯងឆ្លុះគ្នាអីគេ ខំលេងបានហើយខ្ញុំជើងនេះខ្ញុំបែកមែនតើហើយ យាយឆ្លុះគ្នាអីគេ ហ៎ ឆ្លុះគ្នាអី បងឯងដឹងអីចុះប្រពន្ធខ្ញុំឲ្យហាត់ផោមទៀតហ្នឹងថ្ងៃមើល ចុះបងឯងមកឆ្លាញ់គ្នាដំបូងខ្ញុំថោកទៅអូប ខ្ញុំតែម៉ែណាស្រឡាញ់គ្នាតាំងពីសំសាររហូតដល់ពេលប្រពន្ធការមកគ្នាដល់3 4ឆ្នាំហ្នឹងឲ្យហាត់ផោមទៀតហើយផោមថាក៏អូបផោមនឹងស្អុយ អូយាយខឹងគ្នាហ្នឹងឯងខឹងរលេងលះនេះឯងខឹងគ្នារងគ្នាអត់ហត់ថោមហ្នឹង វាមិនលើកទី1ទេ ព្រោះរលេងប្រហែលដង អូអត់ទេជើងនេះខ្ញុំខ្ញុំលេងដាច់មែនតើអត់ទេមកឡាន បង តោ បងឯងមិនធ្វើចរិតប្រែប្រួលចឹងបងស្រឡាញ់អូនដំបូងអីក៏ល្អដែរថាផោមអូនក៏អូបដល់ពេលស្រឡាញ់គ្នាយូរទៅបងឯងមិនធ្វើចរិតកលេសឆេះចឹង អាបងងវារៀងឈ្ងុយរៀងអូបដែរតែពេលយូរយូរទៅក្លិននឹងដូចក្បួនហ្នឹងស្អុយងោងហ្មងហ្នឹងមកមក ឯង ជួយ ឯងឯងច្បាស់នៅអញឃើញវាច្រើនដងហើយអារឿងលេងលេងឃើញអញឲ្យតែថ្ងៃទៅលេងមកវិញត្រូវមកវិញត្រូវ អត់ទេខ្ញុំទុកចិត្តនៅពោះម៉ាយក៏បានដែរខ្ញុំលេងហើយហត់ហ៎ តិចតិចមកវិញអញខ្មាស់គេទៀតអញខ្មាស់តាតាមមេភូមិឯហ៎ អត់ទេមកមកមកលឿនមកមកខ្ញុំខ្ញុំ ទេឯងទៅទៅខ្លួនឯងទេអញមិនទៅថោកមួយឯងទៀតទេ មកបើថាបងក៏ទៅទៅម្នាក់ខ្ញុំខ្ញុំព្រមលេងបានមកយើងហើយ អញថោកសារឯងប្រហែលដងរឿងតាមមេភូមិមកថាឲ្យលេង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 មកដល់វិញត្រូវមកដល់វិញត្រូវខ្លួនឯងទៅអញធ្វើថោកទៅទៀតទេបងអូនកុំទៅជាមួយវាទៀត ច្បាស់អត់ជួយខ្ញុំទៅណាអី អញទៅ ទៅនឹងរាប់ដងអីទៅកន្លះត្រូវគ្នាទៅត្រូវគ្នាអីនេះ ជើងនេះខ្ញុំលេងត្រូវហើយក៏ខ្ញុំនិយាយមិនគេនិយាយចឹងហើយ ណាវាខ្លាចដប់ទៅខ្លួនឯងទៅអញទៅទៅទៅលេងធ្វើម៉េចលេងដាច់ខ្លួនឯង ប្រាប់ឲ្យហើយបើខ្ញុំលេងហើយខ្ញុំការពុនថ្មីមិនឯងកុំសង្ឃឹមថាបានតែការពុនខ្ញុំ ទេអញ ទៅ គ្រួសារឯងទេដល់វាមកខ្យល់អូនបើវាឆ្ងល់វាទៀតវាឆ្ងល់ឡើងថាវាឆ្លោះគ្នាឆ្លោះគ្នាវាដុំគ្នាទៅលេងមកមកបេទៅវាហាគេបាច់បើមនុស្សធម្មតាអត់ត្រូវគ្នាទៅជិះម៉ូតូរៀងខ្លួនបើវាដុំគ្នាទៅអីអាលីអើយអញអញស្នេហាស្អីគេទេអា ខ្ញុំមកមិនដឹងថាការពីការមកយើងមកយើងឲ្យខ្ញុំហត់ថោមរហូតចឹងខ្ញុំធ្វើការមកយើងនិយាយមែន បងឯងសន្យាមួយអូនតើអីចុះបងឯងសន្យាថាហាត់ផោមអូនរហូតស្រឡាញ់អូនមិនពេលបងឯងអស់ចិត្តហើយបងឯងធ្វើចរិតចឹង កុយកាត់ក្រោយកំប៉ះខ្ញុំ បងប៉ា កំប៉ះខ្ញុំ សំបងឯងមែនបងឯងធ្វើបាបអូនអើយបងឯងគេស្រួលមកណា សិតរៀងខ្លួនសិតរៀងខ្លួនយើងលេងត្រូវអីជាខ្ញុំមួយខ្ញុំទៀតហើយបើថាមិនសុខចិត្តទេចុះដើរ អូយ ម៉ូតូម៉ូតូខ្ញុំទៅ ខ្ញុំមិនប៉ះក៏បានដែរ បានខ្ញុំដប់ទៅលេងលះសំណាងហើយបើតាមចិត្តខ្ញុំខឹងខ្ញុំចង់ឲ្យយកដើរទៅផងនេះម៉ូតូម៉ូតូរបស់ខ្ញុំម៉ែអែមទិញឲ្យ អើយ មិនហ្នឹងហ៎ មានមិនក្រែងមួយឯងចង់ទៅលេងគ្នាអី គិតម្ដងទៀតមើល គិតម្ដងទៀតមិនក្រែងចង់ឲ្យទៅលេងគ្នាអី លេងវាលេងអាហ្នឹងតែសំខាន់បើអញមើលអោបអោបឲ្យជាប់មើលអោបឲ្យណែនមើលអញហ្នឹងមិនហ្នឹងហ៎ហើយរឿងលេងហ្នឹងមិនចង់ពងលេងហ៎ ចុះបងឯងតាចិត្តអូនតាំងពីផ្ទះមកអូនមានចង់លេងណា មិនមិនទៅជំរាបអ៊ំមេភូមិហើយថាយើងត្រូវគ្នាវិញហើយ ហើយចង់អូនឆ្ងល់មិនបានបងឯងចង់ត្រូវគ្នាមួយអូនវិញមិនស្លាប់អូនខាងអីហី អាអាពេលមកប្រចាំបងក្តៅក្តៅដូចបាយពុះអញ្ចឹងទៅពេលជីមតមកលាក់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 ដូចបងអញប៉ះបងហ្នឹងដូងដូងកពតប៉ះបងទៅពេលអញ្ចឹងទៅបងនឹកអាគ្រាកំបងរបស់យើងមកហើយអាគ្រាយើងនៅកែងស្រែអាយើងលួចម៉ែស្មុកឡងបងបងហ្នឹងបងដាក់អាគ្រាណាទៅពេលអញ្ចឹងបងលេងបងលេងមានអារម្មណ៍ចង់បែកមកអញហើយ ឥឡូវអត់បែកអត់លេងទេណា មានដាក់លុយមកចុះយកមកត្រឹម10រៀលអីហ៎ មានតែក្នុងកង់ ចាំបាញ់អ៊ំមេភូមិប្រាប់គាត់ជូនធាគាត់ ឥឡូវទៅផ្ទះគាត់ហ្មងហ៎ចឹង អ៊ំសួរអ៊ំ មកមួយអីសំគ្នាណាបើអាមកមកមកមួយមកថ្ងៃសំគ្នាណាបើអាមិនគួរឲ្យលេងគ្នាដែរអូនណាឯងអើយក្មេងៗឯគេណាក្មេងៗឥឡូវវាចឹងឃើញទេស្រឡាញ់គ្នាស្រឡាញ់គាត់ណាដល់ពេលការហើយចាប់ដើមឆ្លោះគ្នាឥឡូវមកលេងគ្នាពួកទុកតែមេភូមិណាមកមកមកឥឡូវមកអ៊ំសួរឯងលេងមិន បាទ រឿងនឹងមួយយ៉ាងមិនតោះហើយលេងប្រឹកដៃពងពងមកចឹង រឿងហ្នឹងវាអញ្ចេះអ៊ំមេភូមិឥឡូវហ្នឹងខ្ញុំត្រូវគ្នាវិញហើយ ហ៎ ខ្ញុំត្រូវគ្នាវិញហើយខ្ញុំជិះម៉ូតូមកមុនហ្នឹងខ្ញុំប៉ាំងគ្នា ហើយគ្នាវិញណា បាទអើយអាលាក់លាក់ផ្លូវលាក់លាក់ហើយ ហើយឃើញអ្នកក្មួយហើយឃើញអ្នកចឹង គាត់អោបខ្ញុំទៅពេលអញ្ចឹងទៅខ្ញុំចិត្តទុនវិញហ្នឹងឥឡូវ ចិត្តទុនវិញឥឡូវចិត្តទុនវិញហើយ ហ្នឹង អីក្មួយអាក្មួយអាហ៎ហើយពួលទុកអ៊ំតាំងពីថ្ងៃតែមកលេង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 ដល់ទៅផ្ទះមេភូមិលេងលេងវិញ បើថ្ងៃមិញសបាយខ្ញុំឡើងទៅ1000សេសេហ្នឹង ហើយឡើងហ្មង ឡើង ហើយឡើងតាមផ្លូវហ្នឹង ដល់ពេលអត់ទេដល់ពេលខ្ញុំតាមផ្លូវវិញខ្ញុំទុនវិញហ្នឹងតែជក់ចិត្ត ហើយឃើញហ៎ តែ ចា ឡើងឲ្យផ្សេងវិញ តែផ្សេងទៀត ហ្នឹង ហេឃើញចានងរាវវាចឹងណាក្មួយវាបែងប៉ះតកិច្ចគ្នាហើយណាឆ្លោះគ្នាឆ្លោះគ្នាអាពេលឲ្យឆ្លោះគ្នាឆ្លោះគ្នារឿងអីអោ គុណខ្ញុំឲ្យហត់ផោម អូយរឿងអីថ្មីណាស់ថ្មីណាស់អញ្ចឹងលេងគ្នាវិញហ្នឹងហ៎ បាទលេង តតតតផ្ទះត មួយ មួយត ក្តាំងហ្នឹងនេះសេរីឲ្យចោលហ្នឹង ចាំក្មួយបាញ់តាំងឈ្មោះ អូមិនលុយបាច់កាយទេអ៊ំអ៊ំបាច់លុយបាច់កាយទេតតែចេះស្រឡាញ់គ្នាទៅយកលុយទៅចាក់សាំងចាក់អីម៉ូតូតាមផ្លូវទៅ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 កុំពួតទុកដល់អ៊ំទៀតអឺចេះស្រឡាញ់គ្នាចេះអីមកងាប់អញអើយ ឡើយឆ្នាំក្រោយមួយហើបកាក់កូន អា កាក់កូន ចឹងហ៎ឃើញហ៎មួយវាចឹងហ៎ឃើញហ៎ស្រឡាញ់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 ដល់ពេលស្រឡាញ់លេងដល់ពេលមកដល់ផ្ទះមេភូមិលេងលេងវិញងាប់អើយមកឯងចឹងក៏គ្មានណាយើដែរតតតមួយទៅផ្ទះទៅ បាទបង ហើយលេងគ្នាដោយសន្តិវិធីមែនបើក៏ sweet sweet មកមែនហ៎ពូមេភូមិណាមែនលេងលេងគ្នាដៃអត់លេងខ្វិតទេមែនអូនមែនទេ ត្រូវគ្នាវិញហើយ មែនហ៎ត្រូវគ្នាពីណាទៅវិញហ៎ ទៅត្រូវតាពេលចេញទៅចេញទៅបានផែនទៅដល់ផ្ទះអ៊ំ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 មោកហ្នឹងដល់តែមោកឡាលាក់លាក់ហ្នឹងគេមកអោបចកេះខ្ញុំល្អិលមកអោបខ្ញុំនឹកគ្រានេះហ្នឹងតែពេលដឹងតែពេលនេះមកតែអោបអត់ទល់គ្នា ហ្នឹង អឺ អូ ខ្ញុំនឹក ឯងបើសាច់តែលេងនេះមិនតិចដងទេឯងឬតែលេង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  អូបើ ដល់រៀបដល់ផ្ទះតាមេភូមិត្រូវគ្នាវិញ បើសាច់លេអត់ក្រោម2500ដងទេ ថ្ងៃក្រោយឈប់ទៅអើយក្ច្បាស់ចំនេះឲ្យខ្មាស់គេហ៎ តែ មកយ៉េជួយចាច់ទៅរៀបក្អាវទេ អត់អីទេត្រូវគ្នាវិញហើយ ត្រូវគ្នាវិញហ្នឹងត្រូវតាមផ្លូវលាក់លាក់ ខ្លាចអត់មានណាគេដាក់ទឹកស្រូវឲ្យពុន មិនមិនស្អាចែចែក្លួយក្លួយពីអ្នកបងអាណៃទៅដល់ផ្ទះមេភូមិទេខ្មាស់គាត់ល្ងិត អញខ្មាស់គេណាអញលេងហ៊ានដឹកឯងទៅហើយល្មុនយំតុយសោកបោកខ្លួនពីផ្ទះទៅលេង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 ដល់ដល់ឡងតដល់ស្អីហ្នឹងត្រូវគ្នាវិញ រឿងលែងលែងលែងមិនមិនលឹកមិនលោណាមុនយកគ្នាមុនអីហ្នឹងគិតគូលែងគ្នាអីគិតគូឲ្យច្បាស់លាស់ ណា ទៅលែងខឹងប្រាវលែងខឹងប្រាវលែងអត់លែងមើល ណា ណា ឲ្យពុនអត់លួងខ្ញុំទៅ ថ្ងៃណាអង្គុយទៅលួងរហូតទេអូនឯងវា បងគាត់ថាអោបខ្ញុំតាំងពីហ្នឹងខ្ញុំមាននេះតាំងពីហ្នឹងខ្ញុំត្រូវអត់អត់ទៅលេងទេ ប្រពន្ធឯងវាចិត្តរឹងមាំមកប្តីខ្លាំងប្រពន្ធខ្សោយប្រពន្ធខ្លាំងប្តីខ្សោយវាមកវាមិនសូវចេះឈ្លោះគ្នា ខ្ញុំស្វាអោប បើគាត់តែអញ្ចឹងមិនដែរសោះ ព្រោះឯងទិញម្ហូបមកមែនអី ហូបស្អីបាយប្រអប់ប្រអប់ហ្នឹងស្អី គេថា ហ្នឹងអូន គូស៊ីអីនេះ ខុសស៊ីលេរីបង អញ្ចឹង មកវិញឆ្លៀតចូលពេញ តែអាហ្នឹង អានេះវាត្រីឯងខ្លះអូន អូអាហ្នឹងត្រូវច្រើនណាស់ណាបងខ្ញុំញ៉ាំតាំងពីប្រអប់ហ្នឹងវាត្រូវទាំងពីរបាទនេះវិញជំនួយសុខភាពជំនួយស្បែកជំនួយកញ្ចក់ អញ្ចឹង សក់ជំនួយនិយាយទៅធ្វើឲ្យស្បែកយើងភ្លឺថ្លាក្មេងជាងវ័យហើយគាត់ថាអាញ៉ាំនេះវិញ ចឹងអញ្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 ចឹងអាហ្នឹងតាមផ្លូវមែនលាក់លាក់ភឹបភឹបភឹប ប៉ាំងមាញ់ញ៉ាត់អៀចទេណា ហ្នឹង ហ្នឹង អានេះវិញជំនួយរោគស្ត្រីមិនថាយើងធ្លាក់ខធំក្លិនលមាស់ឬក៏បញ្ហាផ្សេងផ្សេងទេគឺ អញ្ចឹង អានេះអញ្ចឹងដែរអានេះវាផ្ដោតលើរោគស្ត្រីហើយអាពណ៌កាឈូកនេះផ្ដោតលើសម្រស់ សម្រាប់ អូអានេះគេ អានេះជួយឲ្យតឹងណែនកំមុំម្ដងទៀតដែរ ហ្នឹង មាន ដាក់ របស់ ផ្ទះខ្ញុំ ល្អ ទៅ អញ្ចឹងអញ្ចឹងមិនប្តីគេលែងដាច់សោះអា អូ គូស៊ីហ្នឹងដាក់ផ្ទះខ្ញុំទៅ អញ្ចឹង ហ្នឹងកុំខ្ញុំទៅបាត់ហើយមិនបើប៉ះមកយើងញាក់ញាក់ទៅហើយទៅហើយតែក្លំហ่ะ ហ្នឹង មិញមិនដូចដងកពតចឹងមិនចឹងខ្ញុំមិនដាច់ចិត្តចិត្ត អញ្ចឹងហើយហួសទៅផ្សារទិញឲ្យប្រពន្ធមកឈុតទៀត ហួយគេឲ្យខ្ញុំជូនទៅ អញ្ចឹងអូ គេថាបាត់មានអាហ្នឹងទេដឹងខ្ញុំបែកចិត្តលឿនណាស់ អញ្ចឹងហ៎ ហ្នឹង អូគេមានថ្នាំទឹកគេអញ្ចឹងមិនអញ្ចឹង រួលហើយឯងខ្ញុំផោមួយថ្ងៃលេងខ្ញុំហត់ហើយ អញ្ចឹងហ៎ អឺ អញ្ចឹងទៅចូលផ្ទះស៊ីបាយស៊ីអីទៅ អត់ស៊ីទេ ហ៎ ទៅបន្ទប់ផ្លែតខ្ញុំចាំអាវវិញហ៎ អញ្ចឹងហ៎ អាវរឿងអាវអីមិនហ្នឹងបោកប្រាប់បោកអីហ្នឹងទៅមើលទៅមើលរៀបចំតិច តែយកនេះបងប្អូនឯងទៅនេះវិញអញ្ចឹងបងប្អូនឯងប្រើ ទុកឲ្យបងហ្នឹងចា អញ្ចឹងហ៎ ហ្នឹង អូនហេអូនអូនឯងមើលសម្រាលកូនហើយ បងបងបងអៀវ ប្រើគូស៊ីនារីដែរទៅបងអូនថាល្អប្រើនេះអែប៉ូកេណាអូនមិនលេងសើចណានេះវាប្រើជាប់របស់វា សម្រាលហើយមកទិញមកប្រើ ដាក់ឲ្យមូក្លំដូចបន្ទូចយ៉ាងដែរមើលអំប្តីវាមិនបែកចិត្ត